ដែលបងប្អូនថ្ងៃនេះដែរយើងនឹងមានតបលិទ្ធដើម្បីស្លោមជូយើងតបលិទ្ធទាំងអស់គ្នាបៃតងនេះគឺតែត្រង់ត្រង់ខ្លាញ់ហើយនៅអត់ទៀតទេបងប្អូនយើងឃើញផលិតហើយឥឡូវយើងចាប់ដើមនឹងមានរៀបចំគូត្រប់ណាស់នេះលើកបានដើមចង់ទៅទៀតយើងអត់ស្គាល់អូរុកាំតលីអ៊ីរ៉ូនីយ៉ូត្រូវទឹកនេះរៀងជ្រៅពេកបងប្អូនខ្ញុំអត់ហ៊ានចុះទេព្រោះមិនចេះហែលទឹកយើងចាប់ដាក់ទៅចិត្តកូនត្រីយកមកស្លោម្ដងតោះចោលមួយងោយកមកងោះនេះត្រឹកផ្លែកនេះផ្លោយោយតាមមួយទៀតក្តាមក៏បានផលិតក៏បានឥឡូវយើងចាប់ដាំទៅស្លោទាំងអស់គ្នាតោះពួកយើងឥឡូវយើងកូនត្រីរបស់យើងហើយនឹងផលិតរបស់យើងបានប្រូក៏បានហើយឥឡូវយើងចាប់ដាំធ្វើម្ហូបម្ដងចាប់ដាំធ្វើម្ហូបឥឡូវយើងចាប់ដាំបោកផលិតបានឥឡូវខ្ញុំយកទឹកតាមអំទឹកប្រៃណាបងប្អូនបាក់ក្តាមបងប្អូនឡំជូកលឹកបាក់ក្តាមបាទ
bây giờ chân hai lấy cho chụp đám đuôi lại chàn. Chân hai lấy những chắp đam nhắm tóc niềm mong mong con nhắm mãi nát ngay ngay con vợ đâm trai vẫn miên chuyện chắc à bye bye bông bông.